ូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឥឡូវនេះយើងកំពុងសិក្សាគម្ពីរដំណឹងល្អលោកយ៉ូហានបុត្រគម្ពីរចែងថាទ្រង់នឹងប្រទានរង្វាន់ដល់អស់អ្នកណាដែលស្វែងរកព្រះអង្គដោយចិត្តសង្វាតហើយខ្ញុំជឿថាលោកអ្នកជាអ្នកដែលស្វែងរកព្រះតាមរយៈការសិក្សានេះសូមចំណាយពេលដោយយកចិត្តទុកដាក់ជាមួយខ្ញុំដូចតទៅមេរៀនទី12បុត្រគម្ពីរយោងយ៉ូហានជំពូក12ព្រះបន្ទូលចុងក្រោយរបស់ព្រះយេស៊ូវប៉ុន្មានសប្តាហ៍ចុងក្រោយនៃព្រះជន្មរបស់ព្រះអង្គព្រះយេស៊ូវបែរចំណាប់អារម្មណ៍របស់ព្រះអង្គទៅផ្ដោតលើមនុស្សដែលស្និទ្ធស្នាលនឹងទ្រង់បំផុតព្រះអង្គយាងទៅសួរសុខទុក្ខនាងម៉ារីនាងម៉ាថានិងឡាសាម្ដងទៀតមែនហើយឡាសាដែលព្រះយេស៊ូវបានប្រោះឲ្យរស់ពីស្លាប់ឡើងវិញនោះឥឡូវកំពុងទទួលទានអាហារជាមួយព្រះអង្គនាងម៉ាថាបម្រើព្រះអង្គដូចសពដងហើយនាងម៉ារីវិញអង្គុយនៅទៀបព្រះបាទព្រះយេស៊ូវជាអិរិយាបថថ្វាយបង្គំតាមទម្លាប់របស់នាងសូមមើលជាមួយខ្ញុំទៅយ៉ូហានជំពូក12ខ1ដល់ខ3មុនបុណ្យរំលង6ថ្ងៃព្រះយេស៊ូវយាងមកដល់ភូមិបេថានីជាភូមិឡាសាដែលព្រះអង្គបានប្រោះឲ្យរស់ពីស្លាប់ឡើងវិញនៅទីនោះគេរៀបចំព្រះស្ងោយថ្វាយព្រះអង្គហើយនាងម៉ាថាក៏បម្រើភ្ញៀវឯឡាសាអង្គុយរួមតុជាមួយព្រះអង្គនាងម៉ារីយកប្រេងក្រអូបដ៏មានតម្លៃគឺប្រេងទេពរូមួយនាលមកចាក់លាបព្រះបាទព្រះអង្គរួចយកសក់នាងជូតក្លិនក្រអូបនោះក៏សាយឡើងពេញក្នុងផ្ទះនាងម៉ារីបន្តការថ្វាយបង្គំនៅពេលដែលនាងយកប្រេងក្រអូបដ៏មានតម្លៃមកចាក់លើព្រះបាទទីរបស់ព្រះយេស៊ូវហើយយកសក់របស់នាងទៅជូតនៅព្រះបាទព្រះអង្គទង្វើនេះមានការរិះគន់យ៉ាងខ្លាំងយូដាសបានបង្ហាញអំពីនិស័យពិតរបស់គាត់តាមរយៈការរិះគន់ថាម៉ារីបានខ្ជិះខ្ជាយប្រេងខ្លាំងណាស់ប៉ុន្តែព្រះយេស៊ូវបានការពារនាងនាងបានដឹងថាព្រះអង្គនឹងត្រូវសុគតដោយព្រោះអំពើបាបរបស់មនុស្សលោកហើយនាងកំពុងតែចាក់ប្រេងទុកដូចជាការបញ្ចុះព្រះសពរបស់ព្រះអង្គជាមុនខណៈពេលនោះមានអ្នកចង់ដឹងចង់ឃើញជាច្រើនបានមកជួបឡាសាដោយសារតែការអស្ចារ្យដែលព្រះអង្គបានប្រោះឲ្យឡាសាបានរស់ពីស្លាប់ឡើងវិញពួកសង្គ្រីតក៏ចាប់ផ្ដើមសំគំនិតគ្នាដើម្បីសម្លាប់ឡាសាផងដែរនៅថ្ងៃបន្ទាប់ចំនឹងថ្ងៃអាទិត្យមនុស្សបានដើរតាមព្រះយេស៊ូវចូលទៅក្នុងក្រុងយេរូសាឡិមសូមអានយ៉ូហានជំពូក12ខ12ដល់ខ16នៅពេលដែលព្រះយេស៊ូវបានគង់លើសត្វលាចុះពីភ្នំដើមអូលីវស្របតាមសេចក្តីទំនាយដែលបានចែងនៅក្នុងគម្ពីរសញ្ញាចាស់ព្រះយេស៊ូវបានសម្ដែងព្រះអង្គទ្រង់ជាស្ដេចរបស់ពួកគេជាសាធារណៈនៅថ្ងៃនោះប៉ុន្តែមនុស្សបានបដិសេធមិនទទួលស្គាល់ព្រះអង្គថាជាព្រះសង្គ្រោះសូម្បីតែពួកសិស្សរបស់ព្រះអង្គក៏មិនបានយល់អំពីភាពដ៏សំខាន់របស់ព្រះអង្គដែររហូតក្រោយដែលព្រះអង្គមានប្រជញ្ញៈឡើងវិញទើបពួកគេយល់ព្រះយេស៊ូវមិនបានទទួលការអភិសេកជាស្ដេចដោយមិនយាងទៅកាន់ឈើឆ្កាងនៅថ្ងៃនោះបានទេប្រសិនជាបែបនោះមែនយើងមិនអាចទទួលការសង្គ្រោះបានឡើយព្រះអង្គត្រូវតែយាងទៅកាន់ឈើឆ្កាងដើម្បីឲ្យព្រះអង្គអាចក្លាយជាព្រះសង្គ្រោះរបស់យើងសម្រាប់សាសយូដាពួករ៉ូមឈើឆ្កាងគឺជាកន្លែងដ៏អាម៉ាស់បំផុតអាប់អន់បំផុតជាកន្លែងដែលប្រហារជីវិតមនុស្សសម្រាប់អក្រិតជនតែប៉ុណ្ណោះប៉ុន្តែសម្រាប់ព្រះយេស៊ូវឈើឆ្កាងគឺជាការប្រោះលោះជាទីដែលព្រះអង្គអាចសង្គ្រោះយើងឲ្យរួចពីបណ្ដាសានៃក្រិតវិន័យ
សូមមើលភីលីបជំពូក2ខ8និងហេព្រើរជំពូក12ខ2សេចក្តីមេត្តាការអត់ទោសការប្រោះលោះត្រូវបានរកឃើញនៅទីនេះហើយនេះគឺជារឿងមួយដ៏អស្ចារ្យសូមមើលទៅយ៉ូហានជំពូក12ខ27ដល់ខ36ដូច្នេះជាមួយព្រលឹងដែលរងទុក្ខព្រះយេស៊ូវស្រែកទៅព្រះវរបិតារបស់ព្រះអង្គនៅឋានសួគ៌ហើយជាការឆ្លើយតបពេញដោយព្រះហឫទ័យស្រឡាញ់ព្រះវរបិតាក៏មានបន្ទូលមកកាន់ព្រះអង្គវិញព្រះយេស៊ូវទូលថាឱព្រះវរបិតាអើយសូមដំកើងព្រះនាមព្រះអង្គឡើងពេលនោះស្រាប់តែមានសំឡេងពីលើមេឃគឺជាសំឡេងរបស់ព្រះវរបិតាតបថាយើងបានដំកើងឡើងហើយក៏នឹងដំកើងឡើងទៀតដែរខ28នៅពេលដែលព្រះសូរសៀងរបស់ព្រះជាម្ចាស់បានបន្លឺចេញពីឋានសួគ៌អ្នកខ្លះបានឮសំឡេងជាផ្គរលាន់ជាសេចក្តីពន្យល់បែបមិនគួរឲ្យជឿជាលក្ខណៈធម្មតាទៅនឹងរឿងអធិធម្មជាតិហើយអ្នកផ្សេងទៀតបាននិយាយថាពួកគេបានឮសំឡេងទេវតាព្រះយេស៊ូវមានព្រះបន្ទូលថាព្រះសូរសៀងរបស់ព្រះគឺសម្រាប់ជាប្រយោជន៍ដល់យើងហើយព្រះអង្គមានបន្ទូលទៀតថាព្រះអង្គត្រូវបានដំកើងឡើងនៅក្នុងសេចក្តីស្លាប់ដើម្បីឲ្យទ្រង់អាចតេទៀងមនុស្សមកឯអង្គទ្រង់ប៉ុន្តែសំបីតែពេលដែលទ្រង់បានដើរក្នុងចំណោមមនុស្សក៏ដោយក៏ពួកគេបានឃើញពន្លឺរបស់ព្រះអង្គតែនៅតែមិនព្រមជឿថាព្រះអង្គជាព្រះសង្គ្រោះរបស់ពួកគេទេមនុស្សភាគច្រើនបែរជាជ្រើសរើសដើរនៅក្នុងសេចក្តីងងឹតទៅវិញមេរៀនបន្ទាប់ព្រះយេស៊ូវពោលពីអធិដ្ឋានដ៏វែងជាងគេបំផុតនៅក្នុងព្រះគម្ពីរហើយលោកអ្នកអាចអានពីអធិដ្ឋាននោះនៅក្នុងរយៈពេល3នាទីសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTubeនឹងទាញយកសម្លេងនឹងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ